បាទ highlight ជូនបងប្អូនបាទការប្រកួតចាប់ពីម៉ោង6កន្លះតទៅនៅកន្លះឋានខេត្តស្វាយរៀងក្រុមប្រឋានរៀងស្វាយរៀងបាទគឺឯកសណ្ឋានក្នុងផ្ទះរបស់គេខោឃ្យូអៅឃ្យូសសហើយឯកសណ្ឋានរបស់បងគេយើងឃើញហើយបាទពួកវិជ័យបាទយីខ្ចីហើយលីសបាទកន្លែងនេះការបញ្ជូនមករបស់សាសៃនៅវគ្គទី1សាគិរីបាទតាន់ចូលមកខាងនេះដែរបាទមិនល្អបាទឯនេះបាទម្ដងការបញ្ជូនទៅបាទបាក់កុសមឺសុខបានពីវិហុលកាអូជូកន្លែងនេះពពពពពបាទកន្លែងនេះបាទស៊ីគីគីទូជូបាទវគ្គទី2មានឱកាសតាន់ទីតែម្ដងបាទល្អមែនទែនសម្រាប់សម្បត្តិរត់នេះបាទស៊ីគីគីសហការនេះបាទល្អបាទដៃគូដៃកង់ដល់យល់ចិត្តមួយរូបាទបាត់រត់ត្រូវបានគ្រាប់ទី6របស់គេហើយកាស៊ីមកបាត់រត់ក៏ដើរ3ដងនៅក្នុងការនេះមិនជាល្អមែនទេល្អមែនទេល្អដូចការបង្ហាត្រូវទឹកស្មើហើយនេះបាទសេនីតាត់ស្មើរបស់សុខសាលបាទតែធ្លាក់ជាខ្វាច់របស់បាទប្រធាននេះឆ្លើយរៀងហើយបាទគឺបាទសេនីដល់ល្អអត់ចុះតែទីតង់នេះនោះបាទធ្លាក់បន្តទៀតហើយនេះឲ្យសុខសាលបន្តទៅហើយណែបាទចាញ់គឺបាត់បោះក្រោយមកបាទរូបភាពនេះបន្តហើយក្រោយទៀតឲ្យបងប្អូនទស្សនាមិនអស់ទៀតទេបាទគាត់និយាយពីសុខសាលនេះណាតែក្រោយទៀតអឺនេះអត់ទេបាទតាត់មួយជើងបាទតាមកំទីក៏បានចាប់ដែរសម្រាប់អង្គធម្មណាបាទកន្លែងនេះបាទការបងមានស្រីធីយ៉ាទៅហើយក៏តែបាទនេះមានតែយីបាទតាឆ្ងាយបាទយកបានពីវិស្ទីឲ្យគាត់ទៀតកន្លែងបាទដល់ចំចាំរបស់ស្មឹងទីដាក់ពីពេលទីទូទីទាំងនោះនេះជាវិស្ទីក៏តាបាទអត់ជួយរាត់បាទបាទតាមបានមកអត់គាត់ទេហើយក៏ម្នាក់មកបន្ទុបង្កេតចំណេញមកបន្ទុ